សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីរាប់អានថ្ងៃនេះខ្ញុំបាទលើកយកមុខម្ហូបតំយ៉ាំបង្គាមកធ្វើដើម្បីចែកជូនបងប្អូនទស្សនាក្នុងពេលបន្តិចទៀតនេះចំណែកឯបន្លែវិញមានដូចជាប៉េងប៉ោះទឹមបារាំងសាច់នេះគឺបង្គាអញ្ចឹងបងប្អូននៅក្នុងបណ្ដាញ YouTube និង Facebook ទាំងអស់ចាំតាមដានជាមួយយើងខ្ញុំបាទដូចតទៅបងណាំតាក់បងប្អូនទស្សនិកជនជាទីមេត្រីយើងណាំតាក់ហើយយើងនឹងរៀបចំដាក់បន្លែឬក៏ដាក់សាច់បង្គាតាមលំដាប់លំដោយដោយយើងដាក់គល់ស្លឹកក្រៅនិងស្លឹកស្លឹកក្រូចសើចបាទលើលើងនឹងអណ្ដែងបាទហើយដាក់បង្គាដាក់បង្គាមកដាក់បង្គាទៀតបង្គាទៀតមកយើងដាក់គ្រឿងតំយ៉ាំបន្តិចសិនទៅ
បន្ទាប់មកយើងដាក់ផ្សិតចាក់ទឹកត្រីបន្តិចទៅបងប្អូនដាក់ប៊ីចេងហើយបន្តមកដាក់ស្ករសកូរវាបន្តិចមកចាំវាពុះឥឡូវពុះហើយបងប្អូនពុះហើយយើងដាក់ប៉េងប៉ោះប៉េងប៉ោះមកហើយយើងដាក់ខ្ទឹមបារាំងចូលឥឡូវក៏ប៉ងកពុះThank you.
chị chong mình chọn những đại chi ở na nhưng mình tì chạy châu máu chạy nó cũng dân ca slo phụ tòng giam bằng cô bằng kia ní đo tì bằng chọp hai sông họ quân bằng ôn đại ban chùm nai bê vệ lìa một tốt sân nào bị thô dưỡng nhóm nóng cam thi mục mà hậu sông chùn bò bằng ôn chụp tại sẽ đầy sọc sẽ đầy chùm ra ơn rộng xì chết ở miền ban và chết chùm cực bê vệ lìa bằng ôn công lịch cho subscribe channel YouTube của bọn nhóm bạn phong xong ọc quân nâng ọc đẹp quân.